វីដេអូនេះទទួលបានអ្នកមើលរហូតដល់ទៅ 6.7 M view វីដេអូនេះទទួលបានអ្នកមើលរហូតដល់ទៅ 5.6 M view វីដេអូនេះទទួលបានអ្នកមើលរហូតដល់ទៅ 2.1 M view ហើយនេះគឺជា account Instagram មួយដែលធ្វើការបង្កើតវីដេអូ AI ជាលក្ខណៈការ unboxing ទៅលើកូនឡានតូចៗអ្នកទាំងអស់គ្នាអាចធ្វើការទស្សនាមើលបាន។ ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ចេះធ្វើការបង្កើតវីដេអូប្រភេទនេះដើម្បីយកទៅផុសរកលុយនៅក្នុង YouTube, Facebook ឬមួយក៏ TikTok អាចអនុវត្តទៅតាមវិធីរបស់ខ្ញុំបានចឹងជាដំបូងគឺអ្នកទាំងអស់គ្នាចូលមកកាន់ Gemini សិនមកបន្ទាប់មកទៀតគឺអ្នកទាំងអស់គ្នាអាចធ្វើការសរសេរ prompt នេះខ្ញុំចឹងនេះគឺជា master prompt របស់ខ្ញុំនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់គឺយើងត្រូវ copy វាតាំងពីលើរហូតដល់ក្រោមទាំងអស់តែម្ដងទៅOK យើង copy មកដល់ក្រោមនឹងមកបន្ទាប់មកទៀតយើងយកវាទៅpaste នៅក្នុង Gemini នៅកន្លែងនេះគឺយើង paste ចូលទៅកាន់ Gemini អញ្ចឹងមុននឹងពេលដែលយើងចុច send គឺអ្នកទាំងអស់គ្នាត្រូវប្ដូរសិនយើងប្ដូរពីពាក្យថា flash ទៅពាក្យថា pro តមកទៀតយើងចុច send ទៅចឹងនៅពេលដែលយើងចុច send គឺវានឹងធ្វើការផ្ដល់ជា topic ឲ្យយើងហើយអញ្ចឹងនៅត្រង់ចំណុចនេះគឺយើងរងចាំវាបន្តិចសិនទៅអញ្ចឹងខ្ញុំសូមបញ្ជាក់តិចចំពោះ prompt នេះផងដែរគឺវាមានតែនៅក្នុង channel Telegram VIP របស់ខ្ញុំតែប៉ុណ្ណោះហើយនៅចុងវីដេអូនេះគឺខ្ញុំនឹងមានបង្ហាញអំពីរបៀបនៃការចូលទៅយក prompt ហើយមួយទៀតខ្ញុំមានដំណឹងចង់ប្រាប់អ្នកទាំងអស់គ្នាដែរនៅថ្មីថ្មីនេះគឺខ្ញុំបានបើកវគ្គបង្រៀនរកលុយពី YouTube ពីចំណុច0រហូតដល់អាចរកលុយបានតែម្ដងហើយខ្ញុំក៏បានបើកបង្រៀនវគ្គរកលុយតាម DistroKid ផងដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍អាច chat មកខ្ញុំតាមរយៈ Telegram របស់ខ្ញុំនៅខាងក្រោម comment នៃវីដេអូនេះបានឥឡូវនេះគឺវាបានធ្វើការផ្ដល់ជាចំណងជើងឲ្យយើងរួចរាល់ហើយអញ្ចឹងអ្នកទាំងគ្នាមើលមកយើងពេញចិត្តទៅលើចំណងជើងមួយណាដែរឬមួយក៏ topic មួយណាដែរអញ្ចឹងឧទាហរណ៍តើអ្នកទាំងគ្នាពេញចិត្តទៅលើ topic ទី1នេះគឺយើងគ្រាន់តែ copy ប៉ុណ្្នឹងមកបន្ទាប់មកទៀតយើងយកវាមក paste នៅខាងក្រោមនេះនៅកន្លែងនេះគឺយើងចុច send ទៅកាន់ Gemini ទៀតទៅអញ្ចឹង Gemini គឺវានឹងធ្វើការផ្ដល់ជា prompt មកយើងបន្តទៀតហើយអញ្ចឹងយើងរងចាំវាបន្តិចសិនទៅឥឡូវនេះគឺវាបានធ្វើការផ្ដល់ជា prompt មកយើងបន្តទៀតហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងបូក tab ថ្មីហើយយើង search ពាក្យថា flow នៅកន្លែងនេះគឺយើងយក website ខាងលើគេហ្នឹងមកបន្ទាប់មកទៀតគឺយើងត្រូវចុចពាក្យថា new project នៅកន្លែងនេះគឺយើងបកចូលទៅកាន់ Gemini វិញគឺយើងទៅ copy prompt មិញទាំងអស់ហ្នឹងមកនេះអញ្ចឹងយើង copy ពីលើនេះមកនេះរហូតដល់ក្រោមនេះតែម្ដងបន្ទាប់មកទៀតយើងបកចូលទៅកាន់ website flow វិញយើង paste prompt មកយើងចូលអញ្ចឹងមុននឹងយើងចុច send គឺអ្នកទាំងគ្នាត្រូវប្ដូរយើងប្ដូរពីកន្លែងនេះយើងប្ដូរពី image ទៅជា video ហើយយើងយកមុខងារជាទម្រង់បញ្ឈរមកបន្ទាប់មកទៀតយើងយកត្រឹមតែគុណមួយទៅបានហើយនៅកន្លែងនេះគឺយើងរើស model Omni Flash ហ្នឹងមកបន្ទាប់មកទៀតកន្លែងនេះគឺយើងដាក់យក10 second OK រួចរាល់ហើយយើងចុច send ទៅអញ្ចឹងគឺវានឹងធ្វើការបង្កើតជីវិតឲ្យយើងតែម្ដងយើងរងចាំវាបន្តិចសិនទៅឥឡូវនេះគឺវាបានធ្វើការ generate ជីវិតឲ្យខ្ញុំរួចរាល់ហើយតោះយើងទៅមើលមើលមិនដែរ OK រួចរាល់ហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងគ្រាន់តែចុចមកក្រោយហើយយើងចុចត្រេ3ទៅលើវីដេអូនឹងមួយយើងចុច download មកគឺជាការស្រេចហើយអញ្ចឹងអ្នកទាំងគ្នាអាចធ្វើការ download យក720ក៏បានឬមួយក៏18ក៏បានដែរអញ្ចឹងត្រង់នេះគឺមានតែប៉ុណ្្នឹងទេអ្វីដែលអ្នកទាំងគ្នាត្រូវមើលបន្តទៀតគឺរបៀបចូលទៅកាន់ Channel Telegram VIP របស់ខ្ញុំតែម្ដងអញ្ចឹងដើម្បីចូលទៅកាន់ Channel Telegram VIP របស់ខ្ញុំបានអ្នកទាំងគ្នាគ្រាន់តែចូលមកកាន់ bot របស់ខ្ញុំមក link នៅខាងក្រោមហ្នឹងហើយអ្នកទាំងគ្នាទៅសេពាក្យដូចខ្ញុំទៅសេពាក្យ slash ហើយយើងទៅសេពាក្យថា start តទៅទៀតយើងចុច send ទៅនៅត្រង់ចំណុចនេះគឺអ្នកទាំងគ្នាអាចធ្វើការចុចយក menu ខាងលើបានដើម្បីទិញ VIP របស់ខ្ញុំអញ្ចឹងបញ្ជាក់តិចការចូលក្រុម VIP ហ្នឹងដូចតែអ្នកទាំងគ្នាមក support ខ្ញុំដែរទេអញ្ចឹងខ្ញុំសូមអរគុណអ្នកទាំងគ្នាទុកជាមុនអញ្ចឹងនៅកន្លែងនេះគឺអ្នកទាំងគ្នាអាចការរើសកម្រងបានអ្នកទាំងគ្នាចង់ចូលក្រុម VIP របស់ខ្ញុំហ្នឹងចំនួនប្រហែលថ្ងៃឧទាហរណ៍តែអ្នកទាំងគ្នាចង់ចូលមួយខែយើងចុចពាក្យថា one month ហ្នឹងមកនេះ8ដុល្លារបន្តមកទៀតអ្នកទាំងគ្នាអាចធ្វើការចុចយល់ព្រមនិងបង់ប្រាក់បានអញ្ចឹងនៅកន្លែងនេះខ្ញុំបញ្ជាក់អ្នកទាំងគ្នាបន្តិចមុននឹងចុចយល់ព្រមហ្នឹងអ្នកទាំងគ្នាត្រូវអានលក្ខខណ្ឌរបស់ខ្ញុំសិនដែរថាលក្ខខណ្ឌរបស់ខ្ញុំហ្នឹងគឺមានអីគេខ្លះហើយយើងចុចយល់ព្រមមកបើយើងបានអានរួចរាល់ហើយ OK នៅកន្លែងនេះអ្នកទាំងគ្នាបើក ABA ឬមួយក៏ ACLEDA មកហើយ scan QR code ហ្នឹងទៅបន្ទាប់ពី scan រួចរាល់អស់ហើយអញ្ចឹងអ្នកទាំងគ្នាត្រូវចុចលើនេះអញ្ចឹងបញ្ជាក់តិចតតអ្នកទាំងគ្នាបងលុយរួចរាល់ហើយទើបចុចកន្លែងនេះមកទើប bot វា approve អ្នកទាំងគ្នាចឹងឥឡូវនេះគឺខ្ញុំបានធ្វើការ scan បងលុយរួចរាល់ហើយអញ្ចឹងខ្ញុំសូមចុចពីថាខ្ញុំបានបងប្រាក់រួចរាល់បន្តមកទៀត bot របស់ខ្ញុំគឺបានពិនិត្យមើលហើយបើសិនជាលុយនឹងបានចូលគណនីរបស់ខ្ញុំគឺវានឹងធ្វើការ reply ទៅកាន់អ្នកទាំងគ្នាវិញឥឡូវនេះគឺ bot របស់ខ្ញុំបានឆ្លើយតបហើយអ្នកទាំងគ្នាអាចធ្វើការចុចចូលនេះអញ្ចឹងទី1គឺយើងចូលទៅកាន់ channel មេរៀនអ្នកទាំងគ្នាចុច join channel មកហើយនេះគឺជា channel មេរៀនគឺមានមេរៀនជាច្រើនមែនទែនហើយនឹងព្រមផងដែរហើយទី2គឺអ្នកទាំងគ្នាចូលមកកាន់ក្រុមពិភាក្សាចឹងនៅកន្លែងនេះអ្នកទាំងគ្នាចុចចូលក្រុមពិភាក្សាហ្នឹងមកអញ្ចឹងបញ្ជាក់ទៅចំពោះក្រុមពិភាក្សាហ្នឹងគឺអ្នកទាំងគ្នាអាចធ្វើការ chat ឆ្លើយឆ្លងមួយពួកខ្ញុំបាននៅក្នុងក្រុមបានឬមួយក៏អ្នកទាំងគ្នាចង់សួរសំណួរអីផ្សេងៗក៏បានដែរ OK អញ្ចឹងវីដេអូរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងគ្នាសម្រាប់ការតាមដានទស្សនាកុំភ្លេចចុច like, subscribe និង share ជួបគ្នានៅវីដេអូក្រោយទៀត bye bye.